ទីសាលាដំបងរាជធានីភ្នំពេញបានចាប់ផ្ដើមសម្រេចចិត្តដាក់ពាក្យសុំទោសទៅកាន់តុលាការនិងប្រកាសសាលក្រមលើសំណុំរឿងសំរាំងស៊ីនិងបពុនៅថ្ងៃទី30ខែធ្នូខាងមុខនេះ គឺសាលាដំបងរាជធានីភ្នំពេញនិងប្រកាសសាលក្រមលើសំណុំរឿងមេឧទ្ទាមក្រៅច្បាប់សំរាំងស៊ីនិងបពុជំនួន2នាក់បង្កការញុះញង់ឲ្យមានភាពវឹកវរដល់សង្គមនៅថ្ងៃទី30ខែធ្នូឆ្នាំ2020ខាងមុខនេះការប្រកាសសាលក្រមនេះបានធ្វើឡើងបន្ទាប់ពីតុលាការបើកសវនកម្មជំនុំជម្រះដែលមានលោករស់ពិសិដ្ឋជាចៅក្រមជំនុំជម្រះនិងលោកសេងហៀងជាតំណាងអយ្យការកាលពីព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2020 លោកកុចកំឡុងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបានបញ្ជាក់កាលពីរសៀលថ្ងៃទី21ខែធ្នូថាសំណុំរឿងដែលលើកយកមកជំនុំជម្រះកាលពីព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2020និងប្រកាសសាលក្រមនៅថ្ងៃទី30ខែធ្នូឆ្នាំ2020នៅក្នុងសំណុំរឿងនេះមានជនជាប់ចោតសំរាំងស៊ី បុតបុនតិញនិងឈ្មោះទុំបុនថនពាក់ព័ន្ធទៅនឹងបាត់បង្កភាពញុះញង់ឲ្យមានភាពវឹកវរដល់សង្គមសូមជម្រាបជូនថានៅក្នុងសំណុំរឿងនេះពាក់ព័ន្ធនឹងមេឧទ្ទាមក្រៅច្បាប់សំរាំងស៊ីនិងបពុបំភ្លៃព័ត៌មានពាក់ព័ន្ធទៅនឹងការស្លាប់របស់ឯកឧត្តមហុកឡង់ឌីអតីតអគ្គស្នងការនគរបាលជាតិនិងករណីញុះញង់កុំឲ្យប្រជាពលរដ្ឋសងលុយធនាគារជាដើមតកតងទៅនឹងការបំភ្លៃព័ត៌មានពីការស្លាប់របស់ ឯកឧត្តមហុកឡង់ឌីកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2020គឺតុលាការប្រមត្តន៍ទីក្រុងប៉ារីសបានសម្រេចចោតប្រកាន់លើទណ្ឌិតសំរាំងស៊ីឲ្យស្ថិតនៅក្រោមការចោតឲ្យក្រោមការចោតប្រកាន់អំពីបទបរិហាកេរ៍ជាសាធារណៈលើបុគ្គលតាមការសម្រេចរបស់ចៅក្រមស៊ើបសួរនៃតុលាការប្រមត្តន៍ទីក្រុងប៉ារីសការចោតប្រកាន់នេះគឺត្រូវបានធ្វើឡើងចំពោះគ្រប់ពាក្យសម្ដីចោតប្រកាន់ទាំងអស់ដែលបានលើកឡើងនៅក្នុងពាក្យបណ្ដឹងរបស
buồn. Chai crom sơp xua bà ráng bán cọt xâm qua tham miên đầm rơi nâng phó tăng cực khuôn, nâng si xong vạ đài ách bình chạy tha bộ côn xâm ràng si, bàm bật bật lầm mơ đôi để bán chọt bật can kháng lửa. Xô bình chạy phong đài tha bộ côn xâm ràng si, mình bán thơ ca chùm tô nâng bịa xâm đầy rồi bọc luôn. Đài trợ bán chọt bật can nụ tế, đôi chân này ca bình chun bộ côn xâm ràng si tư tử lá ca pro mật toán, đầm bày cắt tô cư chì rương mình ách chi phốt lại. Xô bình chạy phong đài tha ca bị thang ngay tìm mà phay khai xây hạt chắc năm bì bọn đọc rằm bốn. Ai kết đâm đi vật chia tam rồi dạ mê thư vi đi đoạt thạp vị bà Campuchia nâng mê thư vị bà răng. Bạn đã bị bận đăng chứa plơ ca đâm bây bận đăng bộ côn xong ráng xí. Vị bọt bò để hạ kê chia xa thiên nạ chống phụ bộ côn. Tờ căn tờ là ca tì cửa đông Paris bật tệ bà răng.